បាទសូមអង្គការគោរពនិងជម្រាបសួរទៅដល់បងប្អូនពូមីងនៅក្នុងបណ្ដាសង្គម YouTube និង Facebook ជាទីរាប់អានបាទថ្ងៃនេះយើងមកបន្តមេរៀនយើងសាជាថ្មីម្ដងទៀតគឺយើងរៀនអំពីការភ្ជាប់ iPost up ទៅជាមួយនឹង page Facebook ណាហ្នឹងហើយiPost up ហ្នឹងគឺវាឥឡូវនេះក្រុមហ៊ុន Facebook វាអនុញ្ញាតឲ្យយើងនឹងធ្វើការភ្ជាប់បងប្អូនណាធ្វើការភ្ជាប់ជាមួយ page Facebook ដែលយើងប្រើរាល់ថ្ងៃនេះនេះ page Facebook យើងហើយនេះគឺជា post up ណាគឺយើងអាចភ្ជាប់មកជាមួយ page ពេលដែលយើងភ្ជាប់ហើយនៅក្នុងនឹងដែរពេលដែលយើងភ្ជាប់រួចហើយយើងអាចធ្វើការ book ណាធ្វើការ book you know page Facebook យើងនឹងអាចឲ្យអតិថិជននឹងធ្វើការទំនាក់ទំនងមកកាន់យើងជាមួយនឹង iPost app នេះបានណាហើយការទំនាក់ទំនងនឹងវាខ្ញុំមើលទៅឃើញថាវាស្រួលស្រួលក្នុងការទំនាក់ទំនងណាវារបៀបដូចយើង Messenger នេះបងប្អូន Messenger គេនៅ Facebook យើងនេះវាដូចគ្នាអញ្ចឹងណាវាមានកលែងខវាមានកលែងឆាបជាអសវាមានកលែងឆាបជាសំឡេងអញ្ចឹងណាបងប្អូនប៉ុន្តែមុនដែលយើងធ្វើការភ្ជាប់វាយើងត្រូវតម្លើងវាសិនបងប្អូនណានឹងឲ្យខ្ញុំនឹងបង្ហាញរបៀបភ្ជាប់វាទៅជាមួយ page Facebook យើងនេះណានឹងហើយចឹងវិធីដំឡើងវាងាយស្រួលទេបងប្អូនយើងអាចមករយដំឡើងវានៅក្នុងអី Play Store យើងបាននេះណាដំឡើងកម្មវិធី iOS app ហ្នឹងណានឹងហើយយើងចុចចូលក្នុង Play Store យើងបកមកបាទបាទអូខេបន្តពីដែលយើងចុចចូលក្នុង Play Store យើងមកវានឹងចេញជាផ្ទាំងបែបនេះណាចឹងយើងអាចមកវាយឈ្មោះត្រង់កន្លែងខ្ញុំគូបងអមនេះបាទយើងចុចទៅលើនឹងប៉កនោះមកហើយឈ្មោះវានេះបងប្អូននេះនឹងហើយនេះឈ្មោះវាណាកន្លែងខ្ញុំគូបងអមនឹងនឹងហើយឈ្មោះរបស់វាឈ្មោះថា WhatsApp យើងចុចទៅលើប៉កមកគឺវានៅខាងលើគេនេះណាយើងចំណាំបងប្អូនណាគឺវានៅខាងលើគេនេះបាទនឹងហើយពេលលើងយើងឃើញហើយយើងចុចទៅលើប៉កមកយើងនៅមិនធ្វើការដំឡើងគឺត្រង់កន្លែងនេះខ្ញុំបានដំឡើងរួចហើយបងប្អូនណាខ្ញុំបានដំឡើងវារួចហើយហ្នឹងហើយខ្ញុំបានដំឡើងរួចហើយបើសិនជាបងប្អូនមិនដឹងបានចុចដំឡើងគឺបងប្អូនចុចដំឡើងមកបាទអញ្ចឹងខ្ញុំបែបថយក្រោយខ្ញុំទៅបង្ហាញពីរបៀបភ្ជាប់វាសិនរួចហើយខ្ញុំចូលទៅការបង្ហាញអំពីរបៀបភ្ជាប់វាជាមួយ page Facebook យើងណាអូខេបន្តពីយើងដំណើររួចហើយបងប្អូនមកចុចត្រង់កន្លែង iPhone app នេះមកបាទចុចវាប៉កមកបាទហ្នឹងហើយអូខេបន្តពីយើងបានចុចចូលមកដំណើរយើងដំណើរវាថ្មីថ្មីគឺវាចេញរូបរាងបែបនេះណាបងប្អូនគឺវាចេញរូបរាងបែបនេះនេះវាចេញរូបរាងបែបនេះហ្នឹងហើយវាចេញរូបរាងបែបហ្នឹងបាទអញ្ចឹងបន្តមកទៀតបងប្អូនមកចុចត្រង់កន្លែងនេះណាមកចុចត្រង់កន្លែងនេះដើម្បីធ្វើការភ្ជាប់វាចុចប៉កមកបាទអូខេបន្តពីយើងចុចប៉កមកត្រង់កន្លែងនេះវាឲ្យយើងដាក់លេខទូរស័ព្ទយើងណាបងប្អូនវាឲ្យយើងបំពេញលេខទូរស័ព្ទយើងណាហើយត្រង់កន្លែងនេះមួយទៀតគឺវាឲ្យយើងចុចជ្រើសរើសប្រទេសបើសិនបងប្អូននៅប្រទេសណាបងប្អូនយកប្រទេសនឹងទៅនេះនេះខ្ញុំនៅប្រទេសថៃណាបងប្អូននៅប្រទេសថៃវាមានបូក66បងប្អូនណាយើងឧទាហរណ៍បើសិនបងប្អូននៅប្រទេសកម្ពុជាបងប្អូនមកចុចចំសញ្ញាព្រួយពើខៀវបាញ់ចំមកក្រោមទូត្រង់កន្លែងវងខ្ញុំគូពើក្រោមហ្នឹងបាទយើងចុចប៉កមកវាឲ្យយើងជ្រើសរើសប្រទេសឃើញទេប្រទេសវាមានច្រើនបងប្អូនណាហ្នឹងហើយវាមានច្រើនវាមានថៃកម្ពុជានេះកម្ពុជាយើងបងប្អូននេះកម្ពុជាយើងហ្នឹងហើយនេះកម្ពុជាយើងណាហ្នឹងហើយអញ្ច
chúng bớt xin là mong bọn ở Campuchia mong bọn chơi cho Campuchia mà bên tay nhóm nó bớt tế thay mong bọn á chẳng nhận nhu bớt tế thay nhóm chơi bỏ hay lấy tu sắp đầy dân chợp nâng dân không đạt lấy số ná nếu rù việc mình lấy bọn mì rùi hay nhưng mà đạt lấy số thì chẳng nhận ngoài trong tài ủ tí hót hà để nhóm chẳng số mà bạt bà mũi nhóm đạt tập bạt bà mũi mà sai bay sai bơ bùn hồng bơ và nâng ba này bằng bốn á tàu mà tí dân chơi chom cái lại ni trong cái bữa kia cái lại nhung cùng bọn có hôm ní bằng bốn dân chơi trong nâng bọ má ok bắt tờ bì nâng má bằng ôn chơi ok trong cái lại ni má bạn chơi ok má bạn chơi ok bọ má vì nâng dân rung chăm tà tùa สานะบ่าวๆยิงจำตะตูสาตรองอะไรเนี่ยเนี่ยพี่โหลดมาดอยสวายบ่เบื่อได้บ่าวๆสาเวียโหลดมาจดดอยสวายบ่เบื่อโอเคโอเคบัดต่อไปนูมาบ่าวๆมาใจตรองอะไรนี้มื้อนี้นะដើម្បីធ្វើការភ្ជាប់បាទតែវាលោចេញជាផ្ទាំងបែបនឹងរួចមកខ្ញុំមកចេញត្រង់នឹងមួយទៀតប៉កមកបាទโอเคចឹងយើងយកពាក្យថាអនុញ្ញាតបងប្អូនណាយកពាក្យថាអនុញ្ញាតត្រង់កន្លែងនេះនេះយើងចុចយកអនុញ្ញាតមកអនុញ្ញាតទៀតមកបាទយើងធ្វើការរងចាំមួយផ្លេតអូខេបន្តមកទៀតបងប្អូនមកយកត្រង់កន្លែងនេះណាត្រង់កន្លែងនេះយើងមិនធ្វើអីទេយើងមិនចុចយកត្រង់កន្លែងខ្ញុំគុំបងកំនឹងមួយទៀតមកចុចប៉កមកโอเคបន្តទៀតយើងមកចុចត្រង់កន្លែងនេះម្ដងទៀតមកបងប្អូនហ្នឹងហើយចុចវាប៉កមកបាទត្រង់កន្លែងនេះគឺវាឲ្យយើងបំពេញឈ្មោះបងប្អូនណាគឺវាឲ្យយើងដាក់ឈ្មោះគឺយើងអាចដាក់ឈ្មោះបានហើយក៏យើងអាចដាក់ជារូបថតយើងបានដែរនេះរូបថតយើងដូចជារបស់ខ្ញុំអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងដាក់ឈ្មោះឧទាហរណ៍ថាខ្ញុំឈ្មោះអីឧទាហរណ៍ថាខ្ញុំឈ្មោះវ៉ុនបាទអញ្ចឹងខ្ញុំដាក់វ៉ុនបាទខ្ញុំចុចមួយមកកឹមសឿងតទៅទៀតបងប្អូនចុចត្រង់ពាក្យនិចឡើងវងក្រហមខ្ញុំគូនេះចុចនិចមកបាទប៉កមកបាទបាទអូខេជាការស្រេចបងប្អូនណាហ្នឹងហើយមានន័យថាយើងភ្ជាប់បានហើយនេះយើងភ្ជាប់បានហើយបាទហ្នឹងហើយយើងភ្ជាប់បានហើយបាទងាយស្រួលទេក្នុងការភ្ជាប់វាណាបងប្អូនណាបាទអត់ពិបាកទេហ្នឹងហើយភ្ជាប់បានណាហើយរបៀបប្រើប្រាស់វានេះបងប្អូនណាមើលត្រង់កន្លែងនេះវាមានដាក់ខបងប្អូនអើយខ្ញុំសូមបញ្ជាក់ត្រង់កន្លែងនេះគឺយើងនេះបើយើងអើយឧទាហរណ៍តែយើងចង់ខយើងចង់ឆាបអីបងប្អូនមកចុចអើយត្រង់កន្លែងនេះណានេះតែខ្ញុំគូវងកហងកន្លែងនេះណាបងប្អូននេះត្រង់កន្លែងនេះតើវានឹងចេញវាទៅចេញសញ្ញាខត្រង់កន្លែងនេះណាត្រង់កន្លែងនេះនេះខជាវីដេអូដូចមានសញ្ញា Facebook អញ្ចឹងបងប្អូនអូខេអញ្ចឹងខ្ញុំភ្ជាប់បន្តពីយើងភ្ជាប់វារួចហើយបងប្អូនអាចយកមកភ្ជាប់ជាមួយភេទបងប្អូនបានណានឹងហើយអញ្ចឹងរបៀបការដែលយើងភ្ជាប់ពេលហ្នឹងគឺបងប្អូនចូលមកគណនី Facebook បងប្អូនមកយើងដើម្បីទៅរកភេទណាមួយដើម្បីភ្ជាប់វាជាមួយនឹងកម្មវិធី WhatsApp ដែលខ្ញុំមកហាយមិញហ្នឹងនេះហ្នឹងហើយអញ្ចឹងយើងចូលគណនី Facebook យើងបកមកបាទអូខេបន្តពីយើងចុចចូលគេនៅ Facebook យើងរួចហើយបងប្អូនមកចុចត្រង់គ្រា3ត្រង់កន្លែងនេះមួយទៀតណាដើម្បីទៅរកភេទដើម្បីយើងភ្ជាប់ជាមួយនឹង App WhatsApp ហ្នឹងបាទអញ្ចឹងបងប្អូនមកចុចត្រង់កន្លែងនេះមួយទៀតណាហ្នឹងហើយដើម្បីទៅរកភេទឬភេទណាដែលយើងត្រូវការភ្ជាប់បងប្អូនណាអូខេឧទាហរណ៍ថាភេទមួយនេះចុះខ្ញុំចង់ភ្ជាប់នេះភេទមួយនេះណាគឺខ្ញុំចង់ភ្ជាប់អញ្ចឹងខ្ញុំចុចទៅលើនឹងប៉កហ្នឹងហើយខ្ញុំចុចទៅលើនឹងប៉កមកជាធម្មតាបើសិនយើងអត់ភ្ជាប់អត់បានភ្ជាប់ WhatsApp ទេត
្រង់កន្លែងនេះវាលោតពាក្យថាទទួលសារច្រើនណាបើសិនយើងបានភ្ជាប់រួចហើយវាលោតចេញត្រង់កន្លែងនេះវាលោតចេញឈ្មោះអើយ post up បងប្អូនណាឃើញនេះដូចខ្ញុំបានពេលនេះខ្ញុំបានភ្ជាប់វារួចហើយវានឹងលោតឈ្មោះឲ្យ post up ណាឬមួយបើសិនបងប្អូនគិតថាវាពិបាកទៅរកការ download នៅក្នុង Play Store យកមកភ្ជាប់ជាមួយ page បងប្អូនអាចចុចត្រង់សញ្ញានេះបងប្អូនណាចុចត្រង់នឹងប៉កមកវារត់ចូលមកនឹងឲ្យវាចេញជាផ្ទាំងបែបនេះបងប្អូនមកលេខរោពាក្យថា WhatsApp កន្លែងនេះណានេះកន្លែងនេះ WhatsApp នេះឃើញទេនៅត្រង់កន្លែងនេះទៅយើងចុចវាបកមកបងប្អូនមានរត់បាទវារត់ទៅរត់ទៅឧទាហរណ៍ថាបើសិនវារត់ទៅបងប្អូនមិនទាន់មកចុចតម្លើងគឺវាអវារត់ទៅចូលក្នុង Play Store វារត់ទៅចូល Play Store អើយនេះដោយស្វ័យប្រវត្តិបងប្អូនណាហ្នឹងហើយនេះវារត់ទៅចូលក្នុងនេះដោយខ្លួនឯងបាទនេះនៅសារដែលខ្ញុំបានដំឡើងវាណាខ្ញុំបានដំឡើងវាធ្វើការដំឡើងវារួចហើយនេះខ្ញុំបានដំឡើងវារួចទៅហើយយើងចុចទៅវាឲ្យយើងធ្វើការភ្ជាប់ណាវាឲ្យយើងធ្វើការភ្ជាប់វាចេញជារូបរាងឲ្យយើងធ្វើការភ្ជាប់នេះដូចជាណាហ្នឹងអូខេនឹងឥឡូវខ្ញុំថយក្រោយមកបន្តិចកុំឲ្យបងប្អូនវិញបាទត្រង់កន្លែងនេះខ្ញុំបានឲ្យមិញនឹងបើសិនជាយើងភ្ជាប់វានឹងឡើងឈ្មោះ WhatsApp អញ្ចឹងបងប្អូនចង់ភ្ជាប់អើយ WhatsApp ទៅជាមួយ page យើងនឹងបងប្អូនមកចុចត្រង់នេះមកនេះដែលខ្ញុំបង្ហាញមិញនឹងនេះខ្ញុំមកចុចត្រង់នឹងម្ដងបកមកអូខេតទៅមកទៀតបងប្អូនមកយកពី WhatsApp មកបាទនេះយកពី WhatsApp នឹងមកយើងចុចមកអូខេហើយវានឹងលោតបង្ហាញប្រាប់យើងណាបងប្អូនណានេះដោយសារតែយើងបានដំឡើងវារួចហើយក្នុងនឹងវាដាក់នេះគេបងប្អូនវាដាក់អសរខ្មែរណាវាដាក់អសរខ្មែរឲ្យយើងមើលទេវាជួយកាត់តវិមានអសរខ្មែរអញ្ចឹងនេះគេវាដាក់ថាភ្ជាប់ករណីរបស់នេះមានន័យថាវាឲ្យយើងភ្ជាប់ករណី Facebook យើងនេះទៅជាមួយឲ្យកម្មវិធី WhatsApp ណាហ្នឹងហើយហើយរបៀបភ្ជាប់ហ្នឹងវាយើងមើលទៅរបស់បញ្ចូលលេខ WhatsApp ឬក៏ WhatsApp app បាទរបស់នេះបន្តមកពិនិត្យមើលសារ WhatsApp ស្រាប់លេខកូដបញ្ជាក់ណាមានន័យថាត្រង់កន្លែងនេះបងប្អូនត្រូវដាក់លេខទូរស័ព្ទបងប្អូនណាដាក់លេខទូរស័ព្ទណាដែលយើងបានភ្ជាប់ទៅនៅក្នុង page Facebook ថយក្រោយបន្តិចទៀតរៀងសន្តប៉ែតិចវីដេអូនេះខ្ញុំចង់បង្ហាញឲ្យបងប្អូនយល់មានន័យថាយើងធម្មតាយើងបកកល Facebook គឺយើងត្រូវមានលេខទូរស័ព្ទដូចខ្ញុំនេះណាបងប្អូនណានេះដូចខ្ញុំនេះត្រូវមានលេខទូរស័ព្ទអញ្ចឹងយើងត្រូវភ្ជាប់លេខទូរស័ព្ទដែលយើងបានភ្ជាប់ជាមួយកន្លែងខ្ញុំគុំវងក្រហមហ្នឹងបាទដើម្បីឲ្យអធិតិជនណាគេធ្វើការទៅអ្នកតំណងមកយើងទៅតាមឲ្យឯបស្អប់នឹងបានពេលដែលកាលាយើងប៊ុកហ្នឹងហើយពេលណាយើងធ្វើការប៊ុកគឺអធិតិជនគេជួយប៉កមកលេខទូរស័ព្ទនឹងឡើងមកត្រង់កន្លែងឯបស្អប់បងប្អូនណាហ្នឹងហើយយើងជួយធ្វើក្រោយទីមកបាទដើម្បីធ្វើការបង្ហាញអញ្ចឹងខ្ញុំចូលសាថ្មីជួយមកហ្នឹងហើយចាំខ្ញុំបង្ហាញរបៀបធ្វើការប៊ុកបន្តិចទៀតប៉ុន្តែខ្ញុំសូមមើលភ្ជាប់វាសិនបងប្អូនណាបន្តមកទៀតយើងចុចនេះយើងចុចត្រង់កន្លែងនេះបងប្អូនយើងចុចត្រង់កន្លែងពើខៀវគេដាក់លេខកូដយើងចុចត្រង់ទៅនឹងប៉កមកដើម្បីឲ្យក្រុមហ៊ុនវាស្មើលេខកូដមកយើងយកមកដាក់ត្រង់កន្លែងនេះបងប្អូនណានេះមកហើយបាទ10.117បងប្អូនណាគឺយើងយកមកដាក់ត្រង់កន្លែងហ្នឹងឯងបាទ10.117ណាហ្នឹងហើយ10.117គឺយើងត្រូវធ្វើការភ្ជាប់ចឹងបងប្អូនណា
ទៅវាមានការទៅទៅនោះឃើញទេនេះបាទអូខេឥឡូវនេះយើងខ្ញុំបានធ្វើការភ្ជាប់ជាការស្រាយឲ្យបងប្អូននេះខ្ញុំបានធ្វើការភ្ជាប់រួចហើយអញ្ចឹងយើងចុចត្រង់កន្លែងខ្ញុំគូងវងក្រហមនេះវាតរួចធ្វើរួចយើងចុចមកបាទអូខេជាការស្រាយហើយសូមបញ្ជាក់ត្រង់កន្លែងនេះបន្តិចបងប្អូនណាត្រង់កន្លែងនេះបើសិនបងប្អូនចូលមកហើយអត់ឃើញអត់ឃើញវាចេញសញ្ញាខៀវបើកដូចខ្ញុំចែកឧទាហរណ៍តើវាបិទអញ្ចឹងត្រង់កន្លែងនេះវាបិទអញ្ចឹងបងប្អូនត្រូវតែចុចបើកណាចុចបើកហើយបើត្រង់កន្លែងនេះយើងមិនមកប្រើបើកក្បាលខ្ញុំបើកក្បាលតែសំខាន់យើងបើកវាល្អជាងព្រោះអឺជួការវាអឺយើងត្រូវការសំលេងកូដពីក្រុមហ៊ុន Facebook អីគឺយើងអាចវាអាចផ្ញើលេខកូដនឹងមកចូលលើ app ណានឹង app អើយ WhatsApp នេះឃើញវាដែរបង្ហាញបាទបង្ហាញលេខ WhatsApp នៅលើទំព័រការបង្ហាញលេខ WhatsApp របស់អ្នកនៅក្នុងផ្នែកអំពីនៃទំព័ររបស់នេះនឹងធ្វើឲ្យកាន់តែងាយស្រួលបាទសម្រាប់មនុស្សវ័យរអញ្ចឹងយើងចុចបើកមកបងប្អូនយើងចុចបើកមកល្អជាងបងប្អូនណានឹងឲ្យយើងចុចបើកបកមកអូខេបន្ទាប់ពីយើងចុចបើកមកគឺអស់ហើយបងប្អូនអត់មានអីទៀតទេគឺកន្លែងនេះយើងអាចថ្ងៃណាមួយយើងដូរលេខទូរស័ព្ទយើងអាចយកមកកែស្រួលលេខទូរស័ព្ទមានន័យថាការកែស្រួលនឹងមានការផ្លាស់ប្ដូរលេខទូរស័ព្ទបានបងប្អូនណានេះតើឧទាហរណ៍តើលេខទូរស័ព្ទយើងមួយនេះវាបាត់ឬក៏វាត្រូវរូបបាត់អីណាណីអញ្ចឹងណាជាងយើងទិញលេខថ្មីមកយើងយកមកចុចត្រង់កន្លែងនេះណាហើយយើងដាក់កែវាទៅជាការស្រេចបងប្អូនណាអូខេអូខេបន្តមកទៀតខ្ញុំទៅបង្ហាញអំពីរបៀបធ្វើការ book បងប្អូនណារបៀប book វាងាយស្រួលទេបងប្អូនវាអត់ខុសគ្នាទេបងប្អូនចូលមកនៅក្នុង page បងប្អូនមកបាទអូខេនេះពេលយើងភ្ជាប់វារួចហើយវានឹងឡើងបងប្អូនឃើញវាឡើងឈ្មោះវាឡើងឈ្មោះ WhatsApp នៅលើនឹងវាឡើង Messenger ទេបាទអូខេរបៀប book វាក៏ទៅវាអត់មានការលំបាកទេបងប្អូនវា book បានដូចគ្នាបងប្អូនណាវាដូចថាយើងធ្លាប់ book នោះមកគឺយើងបងចឹងធម្មតា book ធម្មតាគឺយើងចុចចូលនេះមកបងប្អូនគឺយើងចុចចូលត្រង់កន្លែងនោះមកបាទនឹងយើងអាច book នៅក្នុងគណនី Facebook យើងក៏បានឬក៏យើងអាច book នៅក្នុងជ្រុងក៏បានដែរបងប្អូននឹងហើយនេះបងប្អូនឃើញទេវានឹងឡើងវិធី WhatsApp នឹងនេះកន្លែងយើង book ឲ្យ WhatsApp នឹងគឺវានៅត្រង់កន្លែងនេះបងប្អូនណានឹងជាធម្មតាអត្រង់កន្លែងខ្ញុំគូមកហមនឹងវាត្រូវមានការ book ឲ្យអតិថិជនរបស់យើងនឹងគេចុចគ្រប់ត្រួតពេទ្យរបស់យើងប៉ុន្តែក្រុមហ៊ុនវាបានអំដែតថ្មីអញ្ចឹងហើយវាក៏បានបន្ថែមវាលុបអនុចេញវាឲ្យយើងមកធ្វើការ book នៅត្រង់កន្លែងខ្ញុំគូមកហមនឹងបងប្អូនបាទបាទអញ្ចឹងបងប្អូនចង់ book ណាក៏បានដែរអានេះស្រេចអើយបងប្អូនទេបងប្អូនចង់ book ជា video អូគេមើល video យើងច្រើនគេ save គេ comment ច្រើនក៏ស្រេចបងប្អូនឬក៏បងប្អូនចង់ book អើយការទទួលឆាបចូលក្នុង Messenger ក៏បានណាឥឡូវនេះយើងអាច book បងប្អូនយើងអាច book ឲ្យអតិថិជនគេ call ទៅយើងបានណាកាលមុនយើងបុកអើយអាកន្លែងនេះដើម្បីឲ្យអតិថិជនគេឆាបទៅរួចយើងប៉ុន្តែបើសិនតែចំណុចនេះខ្ញុំគិតថាបុកអានេះវាល្អជាងបងប្អូនគឺបុកទៅអតិថិជនគេចង់ទៅអ្នកតំណងជាមួយយើងគឺគេអាចខទៅរួចយើងទៅតាម app WhatsApp នេះបានបងប្អូនណានេះ app WhatsApp គេនេះឃើញទេបាទអូខេឥឡូវខ្ញុំចូលទៅពេលខ្ញុំមួយទៀតគឺខ្ញុំពីសំខ្ញុំសាក់បុកណានេះប្រភេទមួយនេះខ្ញុំសាក់បុកវាខ្ញុំសាក់បុកវាមើលឃើញណាល្អបងប្អូនអូមែនទែនបាទឲ្យមានល្អលេងលេងល្អមែនទែនពេលនឹងខ្ញុំបុកហើយខ្ញុំសាក់ខ្ញុំសាក់លបងខ្លួនឯងណា
ខ្ញុំសាករបងខ្លួនឯងឧទាហរណ៍ថាឥឡូវខ្ញុំចុចចូលចុចតរមួយនេះបងប្អូនឃើញឯងវាឡើងឈ្មោះនេះ WhatsApp នៅត្រង់កន្លែងខ្ញុំគុំវងក្រុមនេះបាទឧទាហរណ៍ថាអតិថិជនគេមើលវីដេអូយើងនឹងឬក៏មើលរូបភាពរបស់យើងនឹងគេដូចជាមានចំណាប់អារម្មណ៍គឺចង់ធ្វើការទៅអ្នកទៅនោមយើងគឺគេចុចត្រង់កន្លែងនេះឯងបងប្អូនណាដោយកន្លែង Messenger ដែលយើងប៊ុករត់ដងអញ្ចឹងបាទដូចគ្នាយើងចុចពីប៉ោមកបាទពេលហ្នឹងវារត់មកចូលត្រង់កន្លែងនេះបងប្អូននេះនេះនេះ WhatsApp យើងនៅកន្លែងនេះបាទវារត់ចូលមកហើយចំណុចនឹងដែរបងប្អូនបែរជាឆ្ងល់អញ្ចឹងបើសិនគេមិនមានឧទាហរណ៍ថាអឺអតិថិជនយើងអត់មាន WhatsAppបាទបើសិនគេអត់មានគ្រាន់តែចុចចឹងប៉កមកវារត់ចូលនៅក្នុង Play Store អញ្ចឹងអតិថិជនគេចុចប៉កទៅវារត់ចូល Play Store គេឲ្យអតិថិជនហ្នឹងគេតម្លើងណាតម្លើង App WhatsApp ហ្នឹងចុចតម្លើងរួចភ្ជាប់វារួចគេអាចចុចចូលមកហ្នឹងម្ដងទៀតឬក៏វាអាចថាលទ្ធផលដែលយើងសបស្អាតហ្នឹងវារត់ចូលវិឆាបចូលទៅក្នុង app WhatsApp យើងដោយស្វ័យប្រវត្តិបណ្ដោយបងប្អូនណាហ្នឹងហើយអញ្ចឹងយើងចូលចូលប៉កមកអូខេឃើញទេបន្ទាប់ពីយើងចូលចូលប៉កមកនេះវាឡើងមកវាឡើងការភ្ជាប់ហ្នឹងមកឲ្យយើងបងប្អូនមើលឃើញទេនេះវាឡើងមកឲ្យយើងអញ្ចឹងយើងចុចបញ្ជូនត្រង់កន្លែងនេះបងប្អូនគេចុចបញ្ជូនត្រង់កន្លែងនេះបងប្អូនណានេះនេះត្រង់កន្លែងនេះនេះតែខ្ញុំគូមងហមនឹងចុចប៉កមកវាឡើងមកឃើញហ្នឹងហើយវិធីប្រើវាបងប្អូនកលេត្រង់កន្លែងនេះណាវាមានស្រួលដូចយេរួនទៅវាដូចយើង Messenger ណា Messenger Facebook យើងដែរនេះវាដូចគ្នាក្នុង Messenger Facebook យើងនេះបងប្អូននេះដូចគ្នាអត់ខុសគ្នាទេដូចគ្នាអញ្ចឹងបងប្អូនហ្នឹងហើយចឹងត្រង់ line នេះបងប្អូនគឺវាអនុញ្ញាតឲ្យយើងទៅសេបាទទៅសេសារជាអសបាទនឹងឲ្យខជាសំឡេងបាទនៅត្រង់លើនេះនឹងខជាវីដេអូបងប្អូនណានឹងឲ្យតើមកទៀតយើងអាចឆាបជារូបភាពត្រង់ line រូបនេះរូបភាពយើងអាចចាប់ជារូបភាពរូបតកតាអីត្រង់កន្លែងខ្ញុំគុំវងហមនឹងចុចប៉កមកបាទអើយយើងចុចវាប៉កមកបាទនេះបងប្អូនឃើញទេមានរូបភាពមានអីដែលយើងអាចឆាមណាឲ្យអតិថិជនយើងបានបង្ហាញអំពីលទ្ធផលយើងល្មិចអីចឹងយើងចុចប៉កមកបាទអូខេបន្ទាប់ពីយើងចុចមកមាននឹងលោតចេញជាសញ្ញាព្រួយមួយត្រង់កន្លែងនេះបងប្អូនយើងចុចត្រង់កន្លែងនឹងមួយមកអានឹងវាឡូតតោឃើញទេគេវាឡូតតោហ្នឹងហើយឃើញអត់បងប្អូនងាយស្រួលបាទត្រង់កន្លែងនេះក៏យើងអាចចុចណាយើងចុចសេសាដាក់ថាសួស្តីអីចឹងទៅបងឬអីយើងចុចបញ្ជូនទៅដោយ Messenger គេនៃ Facebook យើងចឹងបងប្អូនចឹងអូខេហ្នឹងហើយអើយវាងាយស្រួលប្រើមែនបងប្អូនខ្ញុំជឿថាដែលយើងធ្វើការបុកតអធិតិជនរបស់យើងអាចធ្វើការទំនាក់ទំនងមកកាន់យើងកាន់តែស្រួលណាមួយទៀតបងប្អូនអើយសូមបញ្ជាក់ត្រង់កន្លែងនេះមួយទៀតកន្លែងបងប្អូនថាអើយបុកតវាមិនដូចខ្ញុំអីហ្នឹងនេះត្រង់កន្លែងនេះជួការអើយយើងបុកតវាអរត់ចូលទៅក្នុង app WhatsApp ទេបងប្អូនណាប៉ុន្តែបើសិនតែតិជនគេចង់ធ្វើការទៅនេះទៅនោះយើងគ្រាន់តែចុចប៉កមកនេះឃើញទេវាលោតលេខទូរស័ព្ទនឹងបង្ហាញប្រាប់យើងនេះលេខទូរស័ព្ទបងប្អូនឃើញទេវាលេខទូរស័ព្ទបង្ហាញប្រាប់យើងអញ្ចឹងអតិជនគេអាចធ្វើការខលទៅយើងគឺគេចុចត្រង់កន្លែងនេះណានៅឥឡូវខ្ញុំសាររបងឲ្យមើលចុចប៉កមកលេខទូរស័ព្ទនឹងវារត់មកចូលនេះវាបើអ្នកប្រើទូរស័ព្ទស៊ីម2វានឹងលោតចេញជាសិនណាហ្នឹងហើយអញ្ចឹងជ្រើសរើសយកស៊ីមឧទាហរណ៍ថាខ្ញុំយកស៊ីមណាស៊ីមទី1អញ្ចឹងខ្ញុំចុចស៊ីមទី1មកបាទឃើញទេបងប្អូនឃើញទេនេះឃើញទេស្រួលទេនឹង
យើងមិនមិនទៅតាមឯណាគេឆាបទៅសេអសនៅខ្លះអង្គុយចាំមើលអញ្ចឹងពេលយើងធ្វើការបុករួចហ្នឹងហើយនេះយើងធ្វើការបុកឲ្យភីច្រើនបងប្អូនមកអង្គុយមើលចាំមើលគេឆាបណាឬក៏យើងលះឯងទៅបើកមើលនៅក្នុងអើយភេទណាហ្នឹងហើយដែលបើកមើលមានគេឆាបមកអត់អីចឹងទៅហ្នឹងហើយវេលានេះខ្ញុំគិតថាសំខាន់បងប្អូនណាត្រូវយកចិត្តទុកដាក់មែនទែនណាវាអត់មានការអីលំបាកទេការភ្ជាប់ដូចខ្ញុំបានមកហើយចឹងវាមានការសំខាន់មែនទែនក្នុងការទំនាក់ទំនងជាមួយអតិថិជនរបស់យើងបានអូខេអើយរបៀបភ្ជាប់និងរបៀបបុកខ្ញុំបានមកហើយប្រាប់ហើយបងប្អូនវាអត់មានលំបាកទេបងប្អូនគ្រាន់តែចូលក្នុងភេទបងប្អូនមកបងប្អូនអាចចុចអើយត្រង់កន្លែងនេះណាខ្ញុំមកក្រោយម្ដងទៀតទីទៀតបញ្ជាក់ប្រាប់បងប្អូនណាដើម្បីបងប្អូនយើងគឺបងប្អូនមកចុចត្រង់កន្លែងនេះណាយើងធ្វើការបុកណាយើងធ្វើការបុកយើងចុចត្រង់កន្លែងនោះមកបាទគឺវានឹងឡើងហើយបងប្អូនវានឹងឡើងមកហាញប្រាប់យើងណាតើឲ្យយើងជ្រើសឬយក Messenger ឬក៏ជ្រើសឬយកអើយដើម្បីឲ្យគេមើលវីដេអូអីច្រើនយើងចុចប៉កមកបាទយើងចុចប៉កមកនឹងឲ្យវាមកហាញប្រាប់យើងហើយបងប្អូនណាហ្នឹងហើយនេះបងប្អូនមុនបងបងប្អូនចុចមកបងប្អូនត្រូវមើលត្រង់ចំណុចនេះសិនណាធ្វើការបុកណាគឺវាដាក់ព័ត៌មាន WhatsApp រួចរួមមានឈ្មោះនិងលេខទូរស័ព្ទត្រឹមត្រូវតាមកូកាដាក់កម្រិតនៃការប្រើប្រាស់ទិន្នន័យនៅក្នុងគោលនយោបាយសុខសាយពាណិជ្ជកម្ម Facebook អាជីវកម្មនិងពាណិជ្ជកម្មរបស់អ្នកក៏ត្រូវអនុញ្ញឡោមតាមកូកាពាណិជ្ជកម្មរបស់ WhatsApp ដែរនឹងនិយាយបាទអញ្ចឹងយើងអាចចូលចូលមកនៅក្នុងកន្លែងនេះវាយើងអាចជ្រើសរើសបានអានឹងតាមចិត្តបងប្អូនបងប្អូនចង់យកឲ្យគេខទៅតាមអេប៉ុសអាប់ឬក៏តាមលេខទូរស័ព្ទជើងគឺបងប្អូនយកអានេះណាហ្នឹងហើយហ្នឹងហើយជួនកាលយើងបូទៅវាអត់បានជាចូលក្នុងអេប៉ុសអាប់ឬក៏មិនវាឡើងជាលេខទូរស័ព្ទណាហ្នឹងហើយពេលអតិថិជនគេចុចប៉ុតទៅវាឡើងលេខទូរស័ព្ទធ្វើការទៅនេះវាអាចធ្វើការទៅអ្នកទំនងមកយើងលឿនលះណាបងប្អូនណានឹងហើយវាមិនដូចយើងបុកឲ្យ Messenger នេះទេយើងបុក Messenger នេះយើងគឺយើងបុករួចតោះម្ដងទៅយើងបុករួចយើងអង្គុយឆែកចាំឆែកមើលហើយខ្លាចមានគេឆាបមកអីចឹងណាព្រោះវាកាលយើងបុក Messenger នេះគេឆាបមកវាអត់លឺសូរសលេងទីងតឹងទីងតឹងដូចជាយើងអើយបុកអត់ដូចជាគេឆាបមករស់យើងនៅក្នុងអើយ Messenger Facebook នេះទេណាបងប្អូនណានឹងឯងសកលណាវីដេអូនេះបងប្អូនមើលហើយបងប្អូននឹងយល់បើសិនណាបងប្អូនអត់យល់ទេបងប្អូនអាចឆាបឬក៏ comment ខាងក្រោមវីដេអូនឹងមកប្រាប់ខ្ញុំថាខ្ញុំអត់យល់តនេះតនេះបងជួយបង្ហាញខ្ញុំម្ដងទៀតអញ្ចឹងខ្ញុំនឹងធ្វើវីដេអូបង្ហាញប្រាប់បងប្អូនម្ដងទៀតណាបងប្អូនណានឹងសូមអរគុណនិងសូមជម្រាបលាបងប្អូនអរគុណច្រើន